ក្រសួងសុខាភិបាលផៈពីណៃនឹងប្រមានដកអញ្ញាប័ណ្ណមន្តីភូជាបាលមលីដង្កោក្រោយបំពេញកូការណែនាំរបស់ក្រសួង ដាក់លោកតំណែងតាមរយៈឯកសារទំនើបចំណាយទឹកចំណេញច្រើនក្រសួងសុខាភិបាលធ្វើការផាកពិន័យនិងប្រមានដកអាញ្ញបាន២មន្តីវហុវិជាបាលមលីដង្កោពាក់ព័ន្ធនឹងការយករថយន្តគីលៀនសង្គ្រោះរបស់ខ្លួនចេញទៅដឹកអ្នករបួសដោយគ្រូថ្នាក់តារាចរតាមដងផ្លូវយកមកព្យាបាលនៅកន្លែងមន្តីវហុវិជាបាលមលីដង្កោរបស់ខ្លួនខុសច្បាប់នេះបាយងតាមលិខិតរបស់ក្រសួងសុខាភិបាល ដែលបណ្ដាញព័ត៌មាន TNM ទទួលបាននៅរសៀលថ្ងៃទី15ខែសីហាឆ្នាំ2022នេះនៅក្នុងលិខិតនោះក្រសួងសុខាភិបាលបានជម្រាបជូនលោកវេជ្ជបណ្ឌិតសឹមវណ្ណម្ចាស់មន្ទីរពហុព្យាបាលមាលីដង្កោដែលមានទីតាំងស្ថិតនៅផ្ទះលេខ183ផ្លូវលេខ217សង្កាត់ដង្កោខណ្ឌដង្កោរាជធានីភ្នំពេញរយៈកាលកន្លងមកក្រសួងសុខាភិបាលបានសង្កេតឃើញថាមន្ត្រីពហុព្យាបាលមាលីដង្កោតែ តែយករុទ្ធជនគិលានសង្គ្រោះរបស់ខ្លួនចេញទៅដឹកអ្នករបួសដោយគ្រូស្នាក់សារាចរតាមដងផ្លូវយកមកព្យាបាលនៅកន្លែងមន្ទីរពហុព្យាបាលមលិះដង្កោរបស់ខ្លួនខុសច្បាប់ដែលក្រសួងសុខាភិបាលបានហាមឃាត់និងបានធ្វើសេចក្តីណែនាំទៅក្រុមធីនិកឯកជនទាំងអស់មិនអនុញ្ញាតឲ្យរុទ្ធជនគិលានសង្គ្រោះឯកជនរបស់ខ្លួនចេញទៅដឹកអ្នករបួសដោយគ្រូស្នាក់សារាចរតាមដងផ្លូវយកមកព្យាបាលនៅក្នុងឃ្លីនិកឯកជន ជនរបស់ខ្លួន ជាដាច់ឆាតដូច្នេះกระทรวงសុខាភិបាលសូមធ្វើការប្រមានផាកវិន័យនឹងណែនាំចំពោះលោកវិជ្ជបណ្ឌិតសំវ័នដោយខាងក្រោមនេះ1ត្រូវបញ្ឈប់ជាបន្ទាន់ចំពោះការយករយនគិលៀនសង្គ្រោះរបស់ខ្លួនទៅដឹកអ្នករបួសដោយគ្រូថ្នាក់សាជតាមដងផ្លូវយកមកព្យាបាលនៅក្នុង clinic របស់ខ្លួនចាប់ពីថ្ងៃណែនាំនេះតទៅ2ត្រូវផាកវិន័យអន្តរការ al ជាប្រាក់ចំនួន10លៀនរៀលចំពោះកំហុសโกงដែលមាន 3ត្រូវគោរពឲ្យបានត្រឹមត្រូវទៅតាមច្បាប់អនុក្រឹត្យប្រកាសនឹងសារាចរណែនាំផ្សេងៗរបស់ក្រសួងសុខាភិបាល4ត្រូវគោរពទៅតាមកិច្ចសន្យារបស់ខ្លួនចុះថ្ងៃទី11ខែសីហាឆ្នាំ2022ដែលបានសន្យាជាមួយក្រសួងសុខាភិបាល5ក្នុងករណីលោកវេជ្ជបណ្ឌិតសំវ័នមិនគោរពតាមការណែនាំរបស់ក្រសួងសុខាភិបាលទេនោះក្រសួងនឹងមានវិធានការបដិមន្តីពហុជំនាញ мали សដូចដើកដោយមិនអនុញ្ញាតឲ្យ ផ្អើការពិនិត្យនឹងជាបាល់អ្នកជំនួយតទៅទៀតឡើយសូមជម្រាបថាកាលពីពេលថ្មីថ្មីនេះមន្ត្រីពីហ៊ូព្យាបាលមលីដង្កៅបានរងក្នុងការរិះគន់យ៉ាងខ្លាំងពីសម្នាក់ប្រជាពលរដ្ឋនៅលើបណ្ដាញសង្គម Facebook ក្រោយដឹកអ្នករបូសដោយសារគ្រោះធនៈសារាចរនៅកន្លែងរបស់ខ្លួនហើយយកថ្លៃព្យាបាលហ៊ូហិតរបស់តំណែងរបស់លោកអ្នកតាមរយៈ App សាទំនើបចំណាយត្រឹមតែ29ដុល្លារតែបំណងក្នុងមួយខែលោកអ្នកនិងលោកដាច់ខ្លាំងជាងមូន twe បងមានអេបផ្សាទំនើបនៅក្នុងដៃចង់លុបអ្វីក៏ងាយ